الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته سيدنا بطاقم في تفسير قرآن لسن خائب نكنون سورة الأحزاب سورة نتنى لديهم قسام سببين نكم في القرآن ហើយនៅយប់នេះអ៊ីនសាអល់ឡោះយើងបន្តពីអាយត៍ទី6អ៊ូឌុបិលឡាហ៊ីមីនាស់សៃតានីររ៉ាជីមអានណាប៊ីយូអូឡាបិលមូមីនីនមីនអានហ្វូស៊ីហ៊ីមវ៉ាស្វាជូហ៊ូអ៊ុមម៉ាហាតូហ៊ុមវ៉ាអ៊ូលុលអរហាមីបាឌូហ៊ុមអូឡាប៊ីបាឌីហ្វីគីតាប៊ីលឡាមីនលមូមីនីនវ៉លមូហាជីរីនអ៊ីឡាអានតាហ្វអាលូអ៊ីឡាអូលីយ៉ាអ៊ីគុមម៉ារូហ្វាكان ذلك في الكتاب مسطورا الله سبحانه وتعالى باني متول دل مين اتنائي تا نبي صلى الله عليه وسلم كي چي نقدال مين ست لنقد مين ايمان كي چي نقدال مين اتفيب لنقد مين ايمان تنغلاي چين خلون ربح بكيب طول ហើយភរិយាទាំងឡាយរបស់លោកនោះគឺជាម្ដាយរបស់ពួកគេវ៉ាអ៊ូលុលអរហាមីបាឌូហ៊ុមអូឡាប៊ីបាឌីនហ្វីគីតាប៊ីលឡាមីនលមូមីនីនវ៉លមូហាជីរីនហើយអ្នកដែលជាប់សច្ឈាមនឹងគ្នាជាប់រ៉ាហ៊ីមនឹងគ្នាអ្នកខ្លះគឺមានសិទ្ធិទទួលមរតកពីអ្នកខ្លះទៀតនៅក្នុងការកំណត់របស់អាឡោះសុបហានុតាឡាជាងអ្នកមានជំនឿទាំងឡាយហើយនិងអ្នកអ៊ីច្រាស់ទាំងឡាយអ៊ីឡាអានតាហ្វអាលូអ៊ីឡាអូលីយ៉ាអ៊ីគុមម៉ារូហ្វាលើកឡើងថាអ្វីដែលពួកអ្នកចង់ធ្វើល្អចំពោះមិត្តជិតស្និទ្ធរបស់ពួកអ្នកដែលល្អប្រសើរជាមួយអ្នកមានគុណរបស់អ្នកដែលល្អប្រសើរកានាដាលីកាហ្វីលគីតាប៊ីមស្ទូរ៉ារឿងនោះត្រូវបានកត់ត្រាទុកនៅក្នុងសៀវភៅកំណត់ត្រាមានន័យថានៅក្នុងលោះម៉ាហ្វូនៅក្នុងអាយ៉ាត់នេះអល់ឡោះសូឡាបានរំលឹកពីហុគមជាច្រើននៅក្នុងសាសនាអ៊ីស្លាមរបស់យើងទី1អល់ឡោះសូឡាបានបញ្ជាក់ប្រាប់ថានប៊ីគឺជាអ្នកមានអធិភាពលើអ្នកដែលមានជំនឿជាងខ្លួនរបស់ពួកគេផ្ទាល់មានន័យថាយើងជាអ្នកអ៊ីស្លាមគឺត្រូវឲ្យអធិភាពលើការជ្រើសរើសរបស់នប៊ីជាងអ្វីដែលយើងចង់បានជាងអ្វីដែលយើងចង់បានមានន័យថាបើសិនបើនៅក្នុងបញ្ហាមួយនប៊ីសល្លឡោះអ៊ីស្លាមជ្រើសរើសហើយចំណងតណ្ហារបស់យើងគឺមានទំនោរខុសពីអ្វីដែលនប៊ីជ្រើសរើសកន្លែងនេះគឺយើងត្រូវឲ្យអធិភាពទៅលើអ្វីដែលនប៊ីបានជ្រើសរើសព្រោះនប៊ីសល្លឡោះអ៊ីស្លាមមានវ៉ាហីពីអល់ឡោះស៊ុបហានូតាឡាចំណែកយើងទាំងអស់គ្នាគឺអត់មានវ៉ាហីទេពីអល់ឡោះស៊ុបហានូតាឡានិក្រមអដេររ៉ាសូលឡោះសាឡាមបានជាប្រាប់ថាឡាយូមីនូអហាឌូគុមហតតាអគូនអហាប់បអ៊ីឡៃហ៊ីមីនវ៉ាលីឌីហ៊ីវ៉ាវ៉ាឡាឌីហ៊ីវ៉ាណាសអជ្មាអ៊ីននេះថាបុគ្គលគ្រប់រូបនៃពួកអ្នកមិនតន់មានអ៊ីម៉ានមិនតន់មានជំនឿពេញលេញនោះទេលុះត្រាតែគាត់ស្រឡាញ់ខ្ញុំជាងឪពុករបស់ពួកគាត់ជាងកូនកូនរបស់ពួកគាត់ហើយនឹងមនុស្សទូទៅមានន័យថានៅពេលដែលយើងឲ្យអធិភាពទៅលើនប៊ីក្រោមមនុស្សផ្សេងត្រង់កន្លែងនេះមានន័យថាអ៊ីម៉ានរបស់យើងគឺអត់តពេញលេងទេនៅក្នុងអធិបទីរស្លោបានមានប្រសាសន៍ថាឡាយូមីនូហាដូគុមហតតាយកូនហាវ៉ាហ៊ូតបអានលីម៉ាជីតូប៊ីមានន័យថាបុគ្គលគ្រប់រូបនៃពួកអ្នកមិនតមានជំនឿពេញលេងនោះទេលុះត្រាតែហាវ៉ាណាហ្វស៊ូរបស់គាត់ចំណងតណ្ហារបស់គាត់
គឺគាត់យកដាក់ក្រោមអ្វីដែលខ្ញុំបាននាំមកមានន័យថាហុកុមដែលនបីនាំមកគឺយើងត្រូវឲ្យអតិភិបត្រូវយកអ្វីដែលនបីវិនិច្ឆ័យអ្វីដែលនបីនាំមកនោះគឺជាអ្វីមួយដើម្បីវិនិច្ឆ័យរឿងខុសត្រូវរបស់យើងនៅក្នុងការធ្វើអ្វីដែលរបស់យើងចំពោះអល្លាហ៍ស៊ុបហានាហ៊ូវតាឧទាហរណ៍បញ្ហាមួយយើងយល់ឃើញថាធ្វើរបៀបនេះល្អប៉ុន្តែហាឌីសនបីបញ្ជាក់ប្រាប់ថាត្រូវធ្វើរបៀបនោះកន្លែងនេះគឺមិនមែនជាកន្លែងដែលយើងត្រូវប្រើខួរក្បាលដើម្បីប្រៀបធៀបថាធ្វើដូចនេះល្អជាងដូចនោះល្អជាងអត់ទេកាលណាផុសតាងត្រឹមត្រូវវិនបីគឺវយ្យយើងទទួលយកនេះជាបទបញ្ជារបស់អល់ឡោះស៊ុបហានាហ៊ូវតាឡានៅក្នុងគម្ពីរអល់កុរអានអល់ឡោះស្លាមបានបញ្ជាក់ប្រាប់ថាវម៉ាអាតាគុមរ៉ាស៊ូលហ្វាខូឌូវម៉ានហាគុមអានហ៊ូហ្វាន់តាហ៊ូមានន័យថាអ្វីដែលរ៉ាស៊ូលនាំមកគឺចូលពួកអ្នកទទួលយកហើយអ្វីដែលរ៉ាស៊ូលហាមឃាត់គឺពួកអ្នកត្រូវជៀសវាងអញ្ចឹងយើងគ្មានជម្រើសទេនៅពេលដែលនប៊ីសល្លាឡោះអាឡៃហ្សាឡាមនាំអ្វីមួយពីអល់ឡោះស៊ុបហានាហ៊ូវតាឡាមកផ្ដល់ឲ្យយើងគឺយើងចាំបាច់ត្រូវតែទទួលយកចាំបាច់ត្រូវតែទទួលយកយើងមិនអាចប្រើខួរក្បាលគិតថាធ្វើអញ្ចេះវិញល្អជាងធ្វើអញ្ចេះវិញល្អជាងឧទាហរណ៍សម្យ៉ាងមួយថ្ងៃមួយយប់5វកទូអ្នកខ្លះក៏ថាបើសិនជា3វកទូអាចល្អជាងឬអ្នកខ្លះក៏ថា5វកទូនោះមកដាក់ពេលយប់ទាំងអស់ហើយជាល្អកុំឲ្យប៉ះពាល់ដល់ការងារនៅពេលថ្ងៃយើងមិនអាចប្រើខួរក្បាលគិតរបៀបនេះទេព្រោះអ្វីដែលនបីនាំមកគឺវ៉ាហីប៊ីអល់ឡោះស៊ុបហានាហ៊ូវតាឡានោះជាអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវតាឡាដាក់ជាច្បាប់សម្រាប់យើងមិនទុកច្រកសម្រាប់យើងដើម្បីប្រើខួរក្បាលគិតទេច្បាប់មកពីអល់ឡោះស៊ុបហានាហ៊ូវតាឡាយើងគឺមានភារកិច្ចត្រឹមតែអនុវត្តតាមនៅក្នុងសាសនាអ៊ីស្លាមយើងមានភារកិច្ចដាក់ច្បាប់នៅក្នុងសាសនារបស់អល់ឡោះស៊ុបហានាហ៊ូវតាឡាទេហើយយើងក៏មានសិទ្ធិដាក់ច្បាប់នៅក្នុងសាសនារបស់អល់ឡោះស៊ុបហានាហ៊ូវតាឡាដែរគឺយើងមានភារកិច្ចត្រឹមតែការតាមប៉ុណ្ណោះឧទាហរណ៍បញ្ហាការយកវុដោដោយជូតលើស្បែកជើងគ្លុបឬស្រោមជើងនិយាយឃើញថាមានពីសុណាហ៍នប៊ីមកច្បាស់ថាការជូតគឺជូតនៅផ្នែកខាងលើផ្នែកខាងខ្នងប្រអប់ជើងរបស់យើងចាំមើលអ្នកខ្លះក៏ថាកន្លែងដែលយើងដើរប្រឡាក់កន្លែងណាខាងក្រៅមកនេះហើយបានជាពេលយកវុដោជាបុណ្យដល់គាត់ជូតលើស្បែកជើងគ្លុបឬស្បែកឬស្រោមជើងស្រោមតម្រូវឲ្យគាត់ជូតខាងលើអត់ជូតខាងក្រោមទេអញ្ចឹងហើយបានអលីបានអបេតាលើគាត់បានបញ្ជាក់ប្រាប់ថាប្រសិនបើសាសនារបស់អល់ឡោះស៊ុបហានាហ៊ូវតាឡានេះជាសាសនាដែលប្រើគូក្បាលម្លេះសំការជូតនៅក្រោមបាតជើងក្រោមស្បែកជើងគ្លុបនេះល្អជាងការជូតនៅផ្នែកខាងលើព្រោះផ្នែកខាងក្រោមជាផ្នែកដែលប្រឡាក់ប៉ុន្តែសាសនារបស់យើងគឺជាសាសនាវ៉ាហីពីអល់ឡោះស៊ុបហានាហ៊ូវតាឡាច្បាប់ផ្សេងផ្សេងគឺមកពីអល់ឡោះស៊ុបហានាហ៊ូវតាឡាមិនមែនជាសាសនាដែលបើកច្រកឲ្យយើងប្រើខួរក្បាលដើម្បីតាក់តែងច្បាប់នោះទេអញ្ចឹងយើងត្រូវឲ្យអធិភាពលើអ្វីដែលរ៉ាស៊ូលនាំមកលើអ្វីដែលរ៉ាស៊ូលជ្រើសរើសជាងអ្វីដែលយើងចង់បានជាងអ្វីដែលយើងគិតឃើញនេះគឺជាច្បាប់នៅក្នុងសាសនាអ៊ីស្លាមវ៉ាស្វាយូហ៊ូអ៊ុមមហាតូហ៊ុមអល់ឡោះបានចាប់ប្រាប់ថាភរិយាទាំងឡាយរបស់នប៊ីគឺជាម្ដាយរបស់យើងគ្រប់គ្នាអញ្ចឹងភរិយារបស់នប៊ីគឺជាម្ដាយរបស់យើងគ្រប់គ្នាក្រោយពេលដែលនប៊ីទទួលមរណភាពមាននរណាម្នាក់មានសិទ្ធិរៀបការជាមួយនឹងភរិយារបស់នប៊ីនោះទេពួកគាត់ទាំងអស់គឺប្រៀបដូចជាម្ដាយបង្កើតរបស់យើងដែលហារ៉ាមនិកាសដែលយើងត្រូវគោរពចឹងនេះជាភាពគង់គោះនៃភរិយារបស់នប៊ីដែលអល់ឡោះស្លាលើកតម្កើងពួកគាត់គឺគ្មាននរណាម្នាក់មានសិទ្ធិរៀបការជាមួយពួកគាត់ទេបន្ទាប់ពីនប៊ីព្រោះពួកគាត់គឺប្រៀបដូចជាម្ដាយបង្ការរបស់យើងអល់ឡោះស្លាបានបញ្ជាក់ប្រាប់ទៀតថាវ៉ូលុលអរហាមីបាអ៍ឌូហ៊ុមអូឡាបីបាអ៍ឌិនហ្វីគីតាបិលឡាហ៍មីនលឡាឌីមីនលមូមីនីនវលមូហាជីរីនមានន័យថាហើយអ្នកដែលជាប់សាច់សាលោហិតនឹងគ្នាពួកគេខ្លះមានសិទ្ធិទទួលមរតកពីអ្នកខ្លះទៀតនៅក្នុងការកំណត់របស់អល់ឡោះស៊ុបហានាហ៊ូវតាឡានៅក្នុងច្បាប់របស់អល់ឡោះស៊ុបហានាហ៊ូវតាឡាជាងអ្នកមានជំនឿហើយនឹងណែច្រាស់ទាំងឡាយ
การดำลาอิสลามหรือเพื่อการในอิสลามฮิจรัฐปีมักกะติการมาดีนะอยู่ในฮิจรัฐก็บ้องเจ้าตรอสมบัติว่าผู้ก่อตั้งในมักกะจึงเป็นฮิจรัฐไปมาดีนะก็อามินตรอสมบัติที่จีนตรอสัตจึงเลยดำเนินการตบงนบีอัยกอดเพื่อจีบองโอนจีมวยหนึ่งแน่ในมาดีนะในฮิจรัฐมันเนี่ยเรื่องใดกู้ปีเนี่ยอังซอร์ในจีนในมาดีนะมันเนี่ยเพื่อจีบองโอนขี้ហើយនៅក្នុងដំណាក់កាលនោះពួកគាត់មានសិទ្ធិទទួលមរតកពីគ្នាពួកគាត់មិនជាសញ្ញាទេយល់ថាមូលហេតុដែលអាចទទួលមរតកពីគ្នាបានមាននៅក្នុងចំណោមនោះគឺភាពជាសញ្ញាពួកគាត់មិនជាសញ្ញាគ្នាទេម្នាក់ហិជ្រោះទៅពីមក្កាទៅម្នាក់នៅមាឌីណានប៊ីឲ្យពួកគាត់ធ្វើជាបងប្អូននៅគ្នាហើយនៅក្នុងចំណោមហុគមដែលតាក់ទងនឹងភាពជាបងប្អូននៅក្នុងដំណាក់កាលនោះគឺពួកគាត់អាចទទួលមរតកពីគ្នាបានប៉ុន្តែក្រោយមកអល់ឡោះសាឡាបានផ្លាស់ប្ដូរហុគមនេះវិញក្រោយពេលមួយរយៈមកយើងឃើញថាអ្នកដែលច្រោះទៅគាត់ក៏មានមុខរបរគាត់ក៏មានការងារគាត់ក៏មានទីកន្លែងចឹងច្បាប់នេះត្រូវបានផ្លាស់ប្ដូរវិញចឹងនៅក្នុងអាយ៉ាតនេះអល់ឡោះសាឡាប្រាប់ថាអ្នកដែលជាប់សាច់ញាតិនៅគ្នាមានសិទ្ធិទទួលមរតកពីគ្នាមានន័យថាច្បាប់ពីមុនដែលអ្នកមិនជាប់សាច់ញាតិអ្នកមូហាជីរីននិងអ្នកអង្សារនៅមាឌីណាដែលជាបងប្អូននឹងគ្នាក៏មានសិទ្ធិទទួលមរតកពីគ្នាប៉ុន្តែក្រោយមកអល់ឡោះសាឡាផ្លាស់ប្ដូរវិញថាអ្នកមានអ៊ីម៉ានដែលជាប់សាច់ឈាមនឹងគ្នាគឺមានសិទ្ធិទទួលមរតកពីគ្នាទៅវិញទៅមកជាងអ្នកដែលមានជំនឿហើយនឹងណាហិច្រោះជាងត្រង់កន្លែងនេះមានន័យថាហុគមពីមុនគឺត្រូវបានផ្លាស់ប្ដូរត្រូវបានផ្លាស់ប្ដូរអ្នកដែលអត់ជាប់សាច់ឈាមនឹងគ្នាគឺឡើយមានសិទ្ធិទទួលមរតកពីគ្នាទៅវិញទៅមកទៀតហើយយើងដឹងថាមូលហេតុដែលយើងជាអ្នកអ៊ីស្លាមអាចទទួលមរតកពីគ្នាទៅវិញទៅមកបានមាន3ចំណងទី1គឺភាពជាសាច់ញាតិសាច់ឈាមនឹងគ្នាឪពុកនឹងកូនម្ដាយនឹងកូនតានឹងកូនបងប្អូនមានសិទ្ធិទទួលមរតកពីគ្នាទៅវិញទៅមកដោយសារភាពជាសាច់ញាតិហើយមានមូលហេតុមួយទៀតគឺអាពាហ៍ពិពាហ៍ប្ដីនឹងកូនក៏មានសិទ្ធិទទួលមរតកពីគ្នាទៅវិញទៅមកតាមរយៈអាពាហ៍ពិពាហ៍ហើយមូលហេតុទី3គឺភាពជាអាណាព្យាបាលរបស់ទេសកលនៅពេលដែលបុគ្គលម្នាក់គាត់ដោះលែងទេសកលមានសេរីភាពគាត់មានសិទ្ធិទទួលមរតកពីទេសកលនោះប្រសិនបើទេសកលដែលគាត់ដោះលែងឲ្យមានសេរីភាពនោះគឺស្រាប់ទទួលមរណភាពទៅគាត់មានសិទ្ធិទទួលមរតកពីទេសកលប៉ុន្តែទេសកលនោះអត់មានសិទ្ធិទទួលមរតកពីគាត់ទេព្រោះទេសកលអត់មានគុណអំណាចអីលើគាត់ទេគាត់ដែលជាអ្នកដោះលែងគឺគាត់មានគុណអំណាចលើទេសកលនោះចឹងហុគមនេះបញ្ជាក់ប្រាប់ថាអ្នកដែលជាសាច់ញាតិនៃគ្នាគឺគាត់មានសិទ្ធិទទួលមរតកពីគ្នាទៅវិញទៅមកចំណែកអ្នកដែលមិនជាប់សាច់ញាតិយោងតាមរយៈនេះគឺរវាងអ្នកមហាជារីនិងអ្នកអោសតដែលជាបងប្អូននឹងគ្នាដែលមានសិទ្ធិទទួលមរតកពីគ្នាពីមុនមកគឺត្រូវផ្អាកការទទួលមរតកពីគ្នាហើយការផ្អាកនេះមិនផ្អាកបណ្ដោះអាសន្ននេះគឺផ្អាកជារៀងរហូតព្រោះថាហុគមដែលអល់ឡោះសូឡាដាក់មកថ្មីនេះគឺអ្នកដែលជាប់សាច់ឈាមនឹងគ្នាជាប់រហីមនឹងគ្នាإلا أن تفعلوا إلى أوليائكم معروفا លើកឡើងថាអ្វីដែលពួកអ្នកធ្វើចង់ធ្វើល្អជាមួយអ្នកដែលជាសញ្ញាជាអ្នកកំពីអ្នកជាអ្នកដែលមានគុណអំណាចលើអ្នកជាមិត្តភ័ក្តិរបស់អ្នកដោយល្អប្រសើរត្រង់កន្លែងនេះតើតើនៅគុំមួយគឺបញ្ហាវសៀតឧទាហរណ៍បុគ្គលម្នាក់គាត់ចង់ផ្ដោតទ្រពគាត់ខ្លះឲ្យទៅបុគ្គលម្នាក់ទៀតក្រោយពេលគាត់ស្លាប់ហើយបុគ្គលនោះអត់ជាប់សាច់ឈាមនៅគាត់ទេយើងឃើញថាកាលណាគាត់ចង់វស្សាចង់ធ្វើបណ្ដាំនៅក្នុងអ៊ីស្លាមអនុញ្ញាតលក្ខណ្ឌទី1ដែលអាចធ្វើបណ្ដាំបានកុំឲ្យលើសពី1ភី3នៃទ្រព្យសម្បត្តិរបស់គាត់មានន័យថាបណ្ដាំគឺត្រូវតិចជាង1ភី3បើទ្រព្យគាត់មាន3000គាត់ផ្ដាំឧទាហរណ៍ខ្លះមុនស្លាប់គាត់ថាក្រោយពេលគាត់ស្លាប់ទៅយកទ្រព្យគាត់ទៅសន្តិការ1000ដុល្លារឲ្យគាត់មានសិទ្ធិប៉ុន្តែបើលើសពី1000គាត់ថាក្រោយពេលគាត់ស្លាប់ទៅយកទ្រព្យគាត់ទាំងអស់ទៅសន្តិការកន្លែងនេះយើងអនុវត្តត្រឹម1ភី3ទេយើងយកទ្រព្យគាត់តែ1000ទេសន្តិការ2000ទេទុកឲ្យកូនចៅគាត់ទទួលមរតកមានន័យថាបណ្ដាំរបស់គាត់មិនអាចលើសពី1ភី3ទេហើយលក្ខណ្ឌទី2នៃបណ្ដាំគឺត្រូវផ្ដាំឲ្យអ្នកដែលគ្មានសិទ្ធិទទួលមរតកពីគាត់មិនអាចផ្ដាំឲ្យអ្នកដែលមានសិទ្ធិទទួលមរតកទេឧទាហរណ៍ឪពុកខ្លះមុនពេលស្លាប់គាត់ថាពេលគាត់ស្លាប់ទៅតែគាត់នេះទុកឲ្យកូនពៅកន្លែងនេះគឺហារ៉ាមនៅក្នុងអ៊ីស្លាមគឺការបណ្ដាំរបស់គាត់អាចធ្វើឲ្យគាត់ចូលទៅក្នុងនរការរបស់អល់ឡោះសូឡាព្រោះផ្ដាំយ៉ាងម៉េចកូនគាត់នឹងទទួលមរតកពីគាត់ក្រោយពេលគាត់ស្លាប់ជាងគាត់ផ្ដាំឲ្យកូនរបស់គាត់ថែមទៀតមានន័យថាធ្វើដល់ឡំជាមួយកូនផ្សេង
ចឹងនៅក្នុងអ៊ីស្លាមគឺអត់អាចទេប៉ុន្តែបើគាត់ផ្ដាំថាក្រោយពេលគាត់ស្លាប់ទៅផ្ទះនេះឲ្យទៅអ្នកក្រម្នាក់នេះក្មេងកំព្រាម្នាក់នេះអាចបានអ្នកដែលគ្មានសិទ្ធិទទួលមកដល់ពីគាត់ឬក៏ឲ្យកូនចិញ្ចឹមគាត់ម្នាក់នេះឬក៏ឲ្យចៅគាត់ម្នាក់នេះបើសិនមកចៅគាត់មិនមានសិទ្ធិទទួលមកដល់ពីគាត់បើគាត់មានកូនប្រុសចៅអត់មានសិទ្ធិទទួលមកដល់ទេតែគាត់អាចផ្ដាំបានឲ្យអ្នកដែលគ្មានសិទ្ធិទទួលមកដល់ចំណែកការផ្ដាំឲ្យអ្នកដែលមានសិទ្ធិទទួលមកដល់គឺហារ៉ាមនៅក្នុងសាសនាអ៊ីស្លាមតែឃើញថាជាកំហុសឆ្គងដែលអ្នកខ្លះបច្ចុប្បន្នហើយកាន់តែធំជាងនេះទៀតអ្នកខ្លះគាត់ចាត់ចែងមរតកដោយខ្លួនឯងដោយមិនប្រើហុគមអល់ឡោះស៊ុបហានាហូវតាឡាស្លាប់ទៅផ្ទះគាត់ឲ្យអ្នកនេះដីគាត់ឲ្យអ្នកនោះឡានគាត់ឲ្យអ្នកនេះមានន័យថាគាត់បែងចែកមរតកតាមខួរក្បាលខ្លួនឯងតាមការនឹកឃើញខ្លួនឯងដោយមិនអនុវត្តតាមច្បាប់អល់ឡោះស៊ុបហានាហូវតាឡានេះជាបាបកម្មធំនៅក្នុងសាសនាអ៊ីស្លាមរបស់យើងឬក៏អ្នកខ្លះគាត់ខ្លាចអ្នកផ្សេងមកទទួលមកដកជាងថាគាត់ឲ្យមានកូនអញ្ចឹងពេលគាត់ស្លាប់ទៅគាត់ផ្ដាំឲ្យប្រពន្ធគាត់ទាំងអស់ឬក៏ផ្ដាំឲ្យបងប្អូនគាត់ណាម្នាក់ទាំងអស់កន្លែងនេះគឺហារ៉ាមនៅក្នុងសាសនាអ៊ីស្លាមនៅក្នុងសាសនាអ៊ីស្លាមរបស់យើងគឺអត់បានទេឬក៏នៅខ្លះគាត់ថាកុំឲ្យកូនគាត់ឆ្លោះគ្នាក្រោយពេលគាត់ស្លាប់ចែកមកដកឲ្យក្រោយពេលគាត់ស្លាប់ទៅនៅនេះយកដីនៅនោះឲ្យផ្ទះនៅនេះឲ្យមុខរបរកន្លែងនេះគឺសត្វតាជាបាបកម្មធំនៅក្នុងសាសនាអ៊ីស្លាមរបស់យើងអញ្ចឹងបើយើងមានសិទ្ធិចាត់ចែងអញ្ចឹងខ្លួនឯងច្បាប់អល់ឡោះសម្រាប់ទុកនៅកន្លែងណាយើងជាអ្នកអ៊ីស្លាមច្បាប់អល់ឡោះសម្រាប់យើងអនុវត្តពេលនៅរស់ក្នុងការធ្វើអ៊ីបាដាតហើយក៏មានក្រោយពេលយើងស្លាប់ទៅតាមមរតកអញ្ចឹងនៅពេលដែលយើងចាត់ចែងខ្លួនឯងមានន័យថាយើងតាំងខ្លួនខ្ពស់ជាងអល់ឡោះសម្រាប់យើងមិនអនុវត្តតាមច្បាប់អល់ឡោះសម្រាប់ទេអញ្ចឹងមានអ្នកខ្លះធ្វើអាម៉ាលហា60ឆ្នាំគាត់ត្រូវចូលទៅក្នុងឋានៈរបស់អល់ឡោះសម្រាប់ដោយសារថ្ងៃដែលគាត់ស្លាប់ការផ្ដាំរបស់គាត់របស់សញ្ញារបស់គាត់បានត្រឹមត្រូវយើងត្រង់កន្លែងនេះគឺត្រូវមានការប្រុងប្រយ័ត្នត្រូវមានការប្រុងប្រយ័ត្នតើតើមរតកគឺមានច្បាប់ច្បាស់លាស់នៅក្នុងសាសនាអ៊ីស្លាមមិនមែនចាត់ចែងតាមការនឹកឃើញរបស់យើងទេមិនមែនចាត់ចែងតាមការនឹកឃើញរបស់យើងទេកាណាដាលីកាហ្វិលគីតាប៊ីមាស្ទូរ៉ាអល់ឡោះសម្រាប់ជាប្រាប់ថារឿងនេះគឺត្រូវបានកត់ត្រាទុកនៅក្នុងសិភៅកំណត់ត្រាយ៉ាងច្បាស់លាស់គឺនៅក្នុងលោះម៉ាហ្វូសវ៉ៃដាខាត់ណាមីនណាប៊ីយីណាមីសាកហុំវ៉មីនកាវ៉មីននូហ៍វ៉អ៊ីប្រាហ៊ីមវ៉មូសាវ៉អ៊ីសាប៊ីមារីយ៉ាមវ៉អខាត់ណាមីនហុំមីសាកាន់ហ្គាលីដាអល់ឡោះសម្រាប់អង្គជាប្រាប់ថាចូលនឹកឃើញចូលចងចាំនៅពេលដែលយើងយកកិច្ចសន្យាពីបណ្ដាណាប៊ីណាប៊ីយើងយកពីបណ្ដាណាប៊ីណាប៊ីនៅកិច្ចសន្យារបស់ពួកគេអំពីអ្នកអូមូហាំម៉ាត់អំពីនូអំពីអ៊ីប្រាហ៊ីមអំពីមូសាកូនម៉ារីយ៉ាមហើយយើងបានទទួលកិច្ចសន្យាមួយដ៏រឹងមាំបំផុតអំពីពួកគេនៅក្នុងអាយ៉ាននេះអល់ឡោះសម្រាប់ចង់បញ្ជាក់ប្រាប់ថាអល់ឡោះសម្រាប់បានទទួលយកកិច្ចសន្យាពីណាប៊ីដើម្បីធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះសម្រាប់ជាព្រះជាម្ចាស់តែមួយជាវិងពីបកាសេរិចដើម្បីផ្សព្វផ្សាយសាសនាដ៏ត្រឹមត្រូវរបស់អល់ឡោះស៊ូបហានូតាឡាអល់ឡោះសម្រាប់បានរំលឹកនៅក្នុងអាយ៉ាននេះគឺរ៉ាសូលដែលមានលក្ខណៈពងពោះបំផុតរ៉ាសូលដែលមានលក្ខណៈពងពោះបំផុតជាមួយអល់ឡោះសម្រាប់ដែលនៅក្នុងអ៊ីស្លាមគេឲ្យឈ្មោះថាអ៊ូលុលអស្មីមីនរ៉ាសូល5នាក់គឺមាននប៊ីយើងមូហាំម៉ាត់សល្លាល់សាឡាមមាននប៊ីនូហ៍មាននប៊ីអ៊ីប្រាហ៊ីមមាននប៊ីមូសាហើយនិងនប៊ីអ៊ីសារ៉ាសូលទាំង5នាក់នេះគឺជារ៉ាសូលដែលល្អជាងគេបំផុតដែលអល់ឡោះស៊ុបហានូតាឡាបានជ្រើសរើសអល់ឡោះសម្រាប់បានទទួលយកកិច្ចសន្យាពីមនារ៉ាសូលទាំងអស់នោះដើម្បីធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះសម្រាប់ជាព្រះជាម្ចាស់តែមួយដើម្បីផ្សព្វផ្សាយសាសនាដ៏ត្រឹមត្រូវអល់ឡោះប្រាប់ទៀតថាលីយ៉ាសអលសាឌីកីនអង់សិដកីហឹមវ៉ាដដលិលកាហ្វរីនអ ዛ បានអលីម៉ាដើម្បីត្រូវនឹងសួរបដាណៈដ៏ស្មោះត្រង់ទាំងឡាយអំពីភាពស្មោះត្រង់របស់ពួកគេអល់ឡោះសូលាបានរៀបចំសម្រាប់អ្នកដែលកាហ្វរទាំងឡាយនៅអ ዛ បដ៏ជាផ្សារបំផុតមានន័យថានៅពេលដែលរ៉ាសូលទាំងអស់នោះបានផ្សព្វផ្សាយសាសនាដ៏ត្រឹមត្រូវពីអល់ឡោះស៊ុបហានូតាឡានៅថ្ងៃគីយ៉ាម៉ាត់អល់ឡោះនឹងសួរបណ្ដារ៉ាសូលទាំងអស់នោះថាតើពួកគេបានផ្សព្វផ្សាយដូចអ្វីដែលអល់ឡោះសូលាបានបង្គាប់ប្រើពួកគេអត់អញ្ចឹងរ៉ាសូលទាំងអស់នោះគឺជាមនុស្សដែលត្រឹមត្រូវទៀងត្រង់ពួកគាត់គឺសុទ្ធតែបានផ្សព្វផ្សាយទាំងអស់អ្វីដែលអល់ឡោះសូលាបានប្រើពួកគាត់ផ្សព្វផ្សាយចេះបាត់អល់ឡោះសូលាពុំមានអ្នកដែលមិនតាមរ៉ាសូលថាម៉េចវ៉ាអ៊ដដលិលកាហ្វរីនអ ዛ បានអលីម៉ាអល់ឡោះបានរៀបចំសម្រាប់អ្នកដែលកាហ្វរអ្នកដែលប្រឆាំងទាំងឡាយគឺតនកម្មដ៏ជាផ្សារបំផុតចឹងនៅពេលដែលសារពីអ្នកនាំសាររបស់អល់ឡោះសម្រាប់មកដល់ហើយយើងមិនទទួលយកយើងបដិសេធបុគ្គលណាម្នាក់ដែលគាត់មិនទទួលយកដែលគាត់នៅបដិសេធសារនោះ
គឺគាត់ប្រឈមនឹងទណ្ឌកម្មរបស់អល់ឡោះស៊ូហានៅតាឡានៅក្នុងលោកីនេះគាត់នឹងរស់ដល់ថ្ងៃស្លាប់ទីការពិតរហូតដល់អាយុអាយុកាលដែលអល់ឡោះស៊ូហានកំណត់មិនទាន់មានអីប្រែប្រួលធំសម្រាប់គាត់ទេប៉ុន្តែក្រោយពេលស្លាប់គឺជាថ្ងៃដែលត្រូវចំនួនជំនះគឺជាថ្ងៃដែលគាត់ត្រូវប្រឈមមុខនឹងអល់ឡោះស៊ូហានៅតាឡាជាថ្ងៃដែលគាត់នឹងត្រូវអល់ឡោះស៊ូហានៅតាឡាសួរពួកគាត់អល់ឡោះស៊ូហានមានបន្ទូលទៀតថាយ៉ាអាយូហ៊ាឡ្ឌីនអាមនុស្សគរូនិមតអល់ឡោះអាឡៃគុំإذ جاءتكم جنود فأرسلنا عليهم ريحا وجنودا لم تروها وكان الله بما تعملون بصير من إتها وبنانا دمين شمنو تنغلاي جو بونا رملك لنعمات رب الله دبان بطيان أي بونا نفيد أكرم تهين أحزاب بان مقدال بونا إنو يقبان من شون كشاب شو نكرم تهين ملائكات ដែលពួកអ្នកមើលមិនឃើញទៅលើពួកគេវកានអល់ឡោះបិមាតអមលូនបសីរាហើយអល់ឡោះស៊ូហានវតាឡាជាបុអ្វីដែលពួកអ្នកកំពុងតែធ្វើគឺឃើញបំផុតអ៊ីយ៉ាអ៊ូគុំមីនហ្វោកីគុំវមីនអស្ហ្វាលមីនគុំវអ៊ីសាហ្កាតលអបសារូវបាលហ្កាតលកូលូបលហានាជីរវតធនូនប៊ីឡាហ៍ធនូនមនីថាចូលចងចាំដែរនៅពេលដែលពួកគេបានមកដល់ពួកអ្នកពីលើចលងពីក្រោមចលងមានន័យថាពីលើពីក្រោមពួកអ្នកហើយនៅពេលនោះគឺភ្នែកមានការផាត់ភ័យហើយចិត្តគឺមានភាពញាប់ញ័រហើយពួកអ្នកគិតចំពោះអល់ឡោះស៊ូហានវតាឡានៅការគិតយ៉ាងច្រើននៅក្នុងអាយ៉ាត់នេះអល់ឡោះស៊ូហានបានរំលឹកពីរឿងរ៉ាវមួយតទៅនឹងប្រវត្តិសាស្ត្រអ៊ីស្លាមនៅឆ្នាំទី5ហ៊ីជ្រោះមានន័យថាក្រោយពេលដែលនបីយើងបានធៀបខ្លួនពីទីក្រុងមក្កាទៅកាន់ទីក្រុងមាឌីណាបាន5ឆ្នាំតទៅនឹងសមរភូមិមួយគេឲ្យឈ្មោះថាអលអះសាបសមរភូមិអលអះសាបតែមានន័យថាបកសម្ព័ន្ធព្រោះថានៅក្នុងសមរភូមិនោះបកសម្ព័ន្ធអារ៉ាប់មានកូរ៉េសមានយ៉ាហូតមានម៉ូណាហ្វិកពួកគាត់រួមរងគ្នាដើម្បីលើកតបទៅវាយលុកអ្នកអ៊ីស្លាមនៅមាឌីណាដើម្បីបំបត្តិពូជអ្នកអ៊ីស្លាមនៅឆ្នាំទី5ហ៊ីជ្រោះនៅក្នុងខែសាវ៉លនៅក្នុងខែសាវ៉លនៅពេលនោះទីហានរបស់បកសម្ព័ន្ធកូរ៉េសប្រមាណជា10,000នាក់10,000នាក់ហើយទីហានអ្នកអ៊ីស្លាមដែលនៅមាឌីណាមានប្រមាណត្រឹម3,000នាក់លើខ្វះវាឃើញថាតិចមែនតើនៅមាឌីណាហើយកូរ៉េសប្រមូលផ្ដុំបកសម្ព័ន្ធច្រើនរហូតដល់ទីហានរបស់គាត់ដល់ទៅ10,000នាក់ទៅឡើងពតមាឌីណានៅក្នុងពេលនោះចឹងនៅពេលនោះអល់ឡោះសូឡាប្រាប់ថាយ៉ាអាយូហ៊ាឡ្ឌីនអាមនុស្សគរូនិមតអល់ឡោះអាឡៃគុំមានន័យថាអូបណានៈដែលមានអ៊ីម៉ានទាំងឡាយចូលចងចាំចូលនឹកឃើញនិមតរបស់អល់ឡោះសូឡាទៅលើពួកអ្នកនៅពេលដែលអ៊ីជ្យាអ៊ាតគុំជនូឌុនហ្វារូសាឡាមតារូហានៅពេលដែលមាឌីណានប៊ីបានចុះកិច្ចព្រមព្រៀងសន្តិភាពជាមួយយ៉ាហូតនៅមាឌីណានៅសម័យកាលនោះគឺមាន3ក្រុមគឺមានបានូអណាឌីរមានបានូកូរ៉ៃដាហើយបានូកៃណូកាយ៉ាហូត3ក្រុមហ្នឹងមានន័យថាដោយសារយើងរស់នៅមាឌីណាជាមួយគ្នាជាទឹកដីតែមួយជើងទោះបីកាន់សាសនាអីក៏ដោយគឺយើងត្រូវធ្វើម៉េចរស់នៅជាមួយគ្នាដោយល្អប្រសើរនៅសម័យកាលនោះនបីចោះកិច្ចព្រមព្រៀងជាមួយពួកគាត់មិនធ្វើសង្គ្រាមជាមួយគ្នាទេទោះពួកគាត់កាន់សាសនារបស់គាត់យេហូឌីហើយយើងជាអ្នកអ៊ីស្លាមមិនធ្វើសង្គ្រាមជាមួយគ្នាទេហើយមិនជួយសត្រូវខាងក្រៅធ្វើបាបអ្នកដែលរស់នៅក្នុងទឹកដីជាមួយគ្នាទេហើយក៏មិនផ្ដល់ជំរកឲ្យសត្រូវដែរហើយបើមានសត្រូវខាងក្រៅវាយលុកគឺត្រូវជួយការពារគ្នាបើហេតុអីយើងរស់នៅលើទឹកដីតែមួយមាឌីណាជាមួយគ្នាយើងសត្រូវខាងក្រៅមកវាយលុកទៅជួយគ្នាទៅវិញទៅមកប៉ុន្តែយេហូតបានិណាហ្វៀរគាត់ក្បត់កិច្ចសន្យាគាត់រំលោភបំពានលើកិច្ចព្រមព្រៀងរហូតដល់ពួកគាត់រៀបគម្រោងដើម្បីសម្លាប់នប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីសាឡាមនៅថ្ងៃមួយពេលដែលនប៊ីកំពុងតែថត់នៅក្នុងកុលសម្ព័ន្ធរបស់ពួកគាត់ពួកគាត់រៀបគម្រោងសម្លាប់នប៊ីដោយចាត់តាំងមនុស្សម្នាក់យកដុំថ្មទៅទម្លាក់ពេលដែលនប៊ីអង្គុយផ្អែកអញ្ចឹងគាត់ឲ្យគ្នាគាត់ឡើងលើយកដុំថ្មដើម្បីទម្លាក់ពីលើ
ក្បាលនប៊ីដើម្បីឲ្យនប៊ីស្លាប់ប៉ុន្តែអល់ឡោះស្លាប់បានផ្ដល់វ៉ាហីឲ្យនប៊ីមុនដឹងពីរឿងរ៉ាវនោះអញ្ចឹងនប៊ីក៏បាននិរទេសពួកគាត់ចេញពីមាឌីណាដោយសារនរណាគណៈក្បត់កិច្ចប្រំព្រៀងពួកគាត់នប៊ីនិរទេសពួកគាត់ចេញពីមាឌីណាហើយនៅក្នុងជំនុំពួកគាត់អ្នកខ្លះទៅរស់នៅខៃបាត់ដោយសារការគំគួននឹងហេតុការណ៍នេះទៅក្នុងឆ្នាំទី5ហិជ្រោះមេនៃបានីណាឌីរយហូតបានីណាឌីរពួកគាត់បានទៅបញ្ចុះបញ្ចូលកូរ៉េសហើយនឹងកុលសម្ព័ន្ធអារ៉ាប់មួយចំនួនដើម្បីឲ្យពួកគេលើកទ័ពមកវាយលុកអ្នកអ៊ីស្លាមនៅម៉ាឌីណាដោយពួកគាត់សន្យាជួយអញ្ចឹងបានពួកអារ៉ាប់កូរ៉េសនៅសម័យកាលប្រមូលជាមួយនឹងបកសម្ព័ន្ធផ្សេងៗរហូតដល់បានទាហានច្រើនលើសលប់នៅសម័យកាលមុនរហូតដល់10000អ្នកជាទាហានដល់ធំធេងនៅសម័យកាលនោះអញ្ចឹងសួរថាអ្នកស្រាវនៅបាទីណាមានត្រឹមតែ3000អ្នកទៅហ៊ានអញ្ចឹងពេលដែលទទួលដំណឹងថាពួកគេលើកកងទ័ពមកនប៊ីមានការវិភាគសារជាមួយសោះបាត់ថាយើងត្រូវធ្វើយ៉ាងម៉េចឥឡូវសត្រូវកំពុងតែរៀបចំកងទ័ពធ្វើដំណើរមកវិញលោកមាឌីណាអញ្ចឹងពេលនោះសោះបាត់ម្នាក់ឈ្មោះសាល់ម៉ានអល់ហ្វារីស៊ីដែលគាត់នៅហ្វារីសនៅតំបន់របស់គាត់ហ្វារីសក៏បានឲ្យយោបល់នប៊ីហើយសោះបាត់ថានៅប្រទេសគាត់កាលណាមានស្ត្រីខាងក្រៅវាយលុកនៅគាត់តែងជីកបន្លាយនៅព្រំបតុលហ្នឹងដើម្បីឲ្យស្ត្រីមកអត់រួចព្រោះឃើញថាការធ្វើដំណើរជំនាន់មុនដោយប្រើសត្វអូនដោយប្រើសេះដោយប្រើសត្វលាថ្មើរជើងជាកាលណាមានបន្លាយទីហ៊ានស្ត្រីហ្នឹងគឺចូលទឹកដីយើងអត់ការទេចឹងពេលនោះនប៊ីក៏សម្រេចរើសយកការអយុបល់របស់សាល់ម៉ានអល់ហ្វារីស៊ីហើយក៏បានប្រើសោះបាត់ឲ្យជីកបន្លាយពតជុំវិញម៉ាឌីណានៅទិសដែលស្ត្រីចូលមិនកើតនៅម៉ាឌីណាមានមួយជ្រុងទេដែលស្ត្រីចូលកើតចំណែកជ្រុងផ្សេងៗទៀតគឺមានភ្នំមានចំការដែលធម្មតាគឺកងទ័ពមិនអាចមកបានទេមានជ្រុងដែលអាចស្ត្រីមកដែលងាយស្រួលហើយនឹងជ្រុងមួយទៀតគឺយូហូតបនីកូរ៉ៃដោះមានន័យថាដែលអាចចូលបានដែរប៉ុន្តែបនីកូរ៉ៃដោះក៏មានកិច្ចសន្យាជាមួយអ្នកអ៊ីស្លាមគឺមិនអាចជួយស្ត្រីខាងក្រៅទេអញ្ចឹងពេលនោះនប៊ីក៏ជីកបន្លាយជាមួយនឹងសាហបាត់ជុំវិញម៉ាឌីណានៅតំបន់ដែលនៅទិសដែលស្ត្រីអាចចូលបានហ្នឹងពេលដែលស្ត្រីមកដល់ពួកគាត់មានការភ្ញាក់អើលមានន័យថាពួកគាត់ជាមួយនឹងតាហានដ៏ច្រើនលើលោកពួកគាត់គិតថាអាចវាយលុកអ្នកអ៊ីស្លាមបំបត្តិពួកអ្នកអ៊ីស្លាមបាននៅពេលហ្នឹងប៉ុន្តែមកឃើញបន្លាយចូលអាកាសពួកគាត់អាចចូលបានតែកន្លែងខ្លះដែលបន្លាយមានលក្ខណៈតូចចង្អៀតពួកគាត់អាចផ្លោះបានខ្លះហើយសមរភូមិមានតិចតួចប៉ុន្តែភាគច្រើនគឺពួកគាត់នៅក្រៅបាឡាយនៅពួកគាត់ឡោមព័ទ្ធម៉ាឌីណានឹងរហូតដល់រយៈពេល3សប្តាហ៍និយាយថាពួកអ្នកអ៊ីស្លាមមានការលំបាកនិយាយថាសេដ្ឋកិច្ចយើងអ្នកអ៊ីស្លាមត្រូវការធ្វើចំការត្រូវការធ្វើការរកស៊ីបង្កមុខរបរផ្សេងៗដើម្បីរស់ប៉ុន្តែនៅពេលដែលពួកគាត់ឡោមព័ទ្ធជឿមានការលំបាកហើយនៅពេលនោះបន្ថែមពីលើការលំបាកនោះទៀតយ៉ាងម៉េចទទួលដំណឹងថាខាងយេហូវ៉ាបានីកូរ៉ៃដោះគាត់ក្បត់កិច្ចសន្យាដែរព្រោះយេហូវ៉ាដែរអញ្ចឹងគាត់មានអំណងរួបរមជាមួយនឹងសត្រូវកូរ៉េសបកសម្ព័ន្ធកូរ៉េសនេះជាមួយនឹងទិសរបស់គាត់គឺយើងឃើញថាសត្រូវអាចចូលបានប៉ុន្តែដោយសង្ខេបហេតុការណ៍នេះកាលឡើងរឿងរ៉ាវនេះគឺវាចលាយប៉ុន្តែដោយសង្ខេបនៅចុងបញ្ចប់អល់ឡោះសូឡាការពារអ្នកអ៊ីស្លាមដោយឲ្យបញ្ជូនខ្យល់ព្យុះមកលើទីតាំងដែលសត្រូវរស់នៅនោះសត្រូវឡោមព័ទ្ធនោះអញ្ចឹងឡើយអល់ឡោះសូឡាជាប្រាប់ថាម៉េចហ្វារ៉ូសលណាអាឡៃហ៊ីមរីហានវជូនូដលឡាំតារូហាមានន័យថាយើងបានបញ្ជូនខ្យល់ព្យុះខ្យល់ត្រជាក់ប៉ាងប៉ងរបស់ពួកគេប៉ាងឆ្នាំងរបស់ពួកគេធ្វើឲ្យពួកគេមានការភ័យខ្លាចរួមជាមួយនឹងតាហានពីម្លាយកាត់តាហានដែលពួកអ្នកមើលមិនឃើញអញ្ចឹងពេលនោះគឺធ្វើឲ្យសត្រូវគឺបរាជ័យនៅក្នុងសមរភូមិអាសេបអញ្ចឹងមិនយើងនៅក្នុងចំណោមពាក្យតិកាខ្លះដែលយើងសូត្រថាវាសមលអះសាបវ៉ាហ្ដាមានន័យថាអល់ឡោះសូឡាជាអ្នកដែលធ្វើឲ្យបកសម្ព័ន្ធអះសាបគឺបរាជ័យដោយស្នាដៃត្រង់តែម្នាក់ជាងនៅពេលដែលបកសម្ព័ន្ធអាហ្សាបបរាជ័យពេលនោះស្ថានភាពនៃអ៊ីស្លាមនៅម៉ាឌីណាគឺចាប់ដើមលេចធ្លោនប៊ីមានប្រសាសន៍ថាបន្ទាប់ពីពេលនេះទៅពួកគេលែងហ៊ានវាយលុកយើងទៀតហើយមានតែយើងទេដែលអាចវាយលុកពួកគេវិញអញ
ចឹងក្រោយសមរភូមិអះហ្សាបចប់អ្នកអ៊ីស្លាមមិនតន់ដោះសម្លៀកបំពាក់មិនតន់ដោះរៀបចំសម្ភារៈសឹកទុកពេលនោះអល់ឡោះសូឡាឲ្យជីប្រេលមកដល់ដំណឹងដល់វ៉ាហីដល់នាប៊ីឲ្យទៅធ្វើសង្គ្រាមជាមួយនឹងបានីកូរ៉ៃដ៍ដោយសារអីគេដោយសារពួកគាត់ចូលដៃជាមួយនឹងបកសម្ព័ន្ធអះហ្សាបចាំបាននៅក្នុងនោះយើងមាននាប៊ីមានប្រសាសន៍ថាលាយុសលលីយ៉ានអាហដគុមុលអស់អ៊ីឡាហ្វីបានីកូរ៉ៃដ៍មានថាបុគ្គលគ្រប់រូបនៃពួកអ្នកមិនត្រូវសាឡាតអសារនោះទេលើកលែងតែទៅដល់បានីកូរ៉ៃដ៍ចាំបានសាបាតធ្វើដំណើរទៅអ្នកខ្លះដល់មកទូអសារអ្នកខ្លះចាប់ដើមស្នាក់សើនាប៊ីថាកុំឲ្យសម្ញាអសារលើកលែងតែទៅដល់បានីកូរ៉ៃដ៍សាបាតខ្លះក៏អសម្ញាទេទៅបីដល់មកទូអសារក៏ដោយចាំទៅដល់បានីកូរ៉ៃដ៍បានសម្ញាសម្បត្តិខាទៀតក៏ថានាវីក៏រណមីអំណងចောင်းឲ្យយើងទៅលឿនអញ្ចឹងដល់មកទៅហើយត្រូវសម្យ៉ាងអញ្ចឹងនេះជាការខ្លាប្របស់សម្បត្តិតើតើការសម្យ៉ាងអសារនៅតាមផ្លូវប៉ុន្តែនាវីទទួលស្គាល់ពួកគាត់នាវីគឺសុទ្ធតែត្រឹមត្រូវទាំងអ្នកសម្យ៉ាងតាមផ្លូវនិងអ្នកដែលសម្យ៉ាងនៅបានីកូរ៉េដ៏អញ្ចឹងយើងឃើញថាអល់ឡោះសម្រាប់ប្រាប់នៅក្នុងអាយ៉ាតនេះថាស្ត្រីមកពីលើពីក្រៅមានថាគ្រប់ទិសទីពេលនោះអ្នកអ៊ីស្លាមគឺមានការបាត់ភ័យយ៉ាងខ្លាំងជាមួយនឹងចំនួនទាហានដល់ច្រើននៅលោកពីស្ត្រីអល់ឡោះប្រាប់ថាហ៊ូណាលីកាបទូលីលមូមីនូនវ៉ាហ្សុលស៊ីលូស៊ីលហ្សាលមស៊ីលហ្សាលមស៊ីឌីដាហ៊ូណាលីកាបទូលីលមូមីនូនវ៉ាហ្សុលស៊ីលូស៊ីលហ្សាលមស៊ីឌីដានៅទីនោះគឺគេបានសាកល្បងអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសាឡាទាំងឡាយហើយពួកគេនៅពេលនោះគឺមានការរង្គោះរង្គើយ៉ាងខ្លាំងយើងឃើញថាតើមានការផិតភ័យយ៉ាងម៉េចដែលស្ត្រីឡោមព័ទ្ធជុំវិញជាមួយនឹងទាហានដែលធម្មតាគឺយើងពិបាកនឹងទប់ទល់ច្រើនជាងយើងរាប់ដងអញ្ចឹងអ្នកអ៊ីម៉ានពិតប្រាកដនៅពេលនោះអ៊ីម៉ានរបស់ពួកគេកាន់តែកើនប៉ុន្តែមូណាហ្វិកទេដែលត្រូវបានបកអក្រាតនៅក្នុងស្ថានភាពដែលជួបប្រទះនឹងបលាអល់ឡោះប្រាប់ថាវ៉ៃយ៉ាកូលុលមូណាហ្វីកូនវ៉ាល់ឡាឌីនហ្វីកូលូប៊ីមមារ៉ាឌុមម៉ាវ៉ាអ៊ដានាឡឡោវ៉ារ៉ស៊ូលូហ៊ឥឡាហ្គូរូរ៉ានៅពេលនោះមូណាហ្វិកទាំងឡាយហើយនឹងអ្នកដែលនៅក្នុងចិត្តរបស់ពួកគាត់មានជំងឺពួកគាត់និយាយថាអ្វីដែលអល់ឡោះនឹងរ៉ស៊ូលសន្យាគឺមានតែការបោកប្រាស់ទេគឺថាពេលដែលជួបប្រទះនឹងការលំបាកមូណាហ្វិកគឺគាត់បានបញ្ចេញនៅការពិតរបស់គាត់គាត់និយាយថាអល់ឡោះសន្យាថាយើងឈ្នះនប៊ីសន្យាថាយើងឈ្នះឥឡូវឈ្នះមិនកើតទាហានគេច្រើនលឹះលុបជាមូណាហ្វិកគាត់ចាប់ដើមបង្ហាញពីការពិតនៃភាពគ្មានជំនឿរបស់គាត់ខណៈពេលអ្នកដែលមានអ៊ីម៉ានយ៉ាងម៉េចអ៊ីម៉ានរបស់ពួកគាត់កាន់តែកើនដែលជាប្រធានបញ្ហាអ៊ីម៉ានរបស់ពួកគាត់គឺកាន់តែខ្លាំងប៉ុន្តែមូណាហ្វិកគឺពួកគាត់រង្គោះរង្គើហើយពួកគាត់បង្ហាញពីមុខមាត់ពិតរបស់គាត់នៅក្នុងពេលដែលជួបប្រទះនឹងបាឡាអល់ឡោះបានមានបទទៀតថាវ៉ៃកលតៃហ្វាតុមិនហ៊ុមយ៉ាអ ਹਲ យ៉ាស្រីបឡាមូកាវមលកុមលយោមឡាមូវ៉ៃកលតៃហ្វាតុមិនហ៊ុមយ៉ាអ ਹਲ យ៉ាស្រីបឡាមូកាមលកុមហ្វរជីអ៊ូអល់ឡោះប្រាប់ថាជាចងចាំនៅពេលនោះមានក្រុមមួយនៃអ្នកដែលជាអ្នកមូណាហ្វិកបាននិយាយថាយ៉ាអ ਹਲ យ៉ាស្រីបអោអ្នកយ៉ាស្រីបយ៉ាស្រីបជាឈ្មោះមឌីណានៅសម័យកាលមុនឡាមូកាមលកុមហ្វរជីអ៊ូពួកអ្នកមិនអាចតតល់នឹងទាហានសត្រូវបានទេត្រឡប់ទៅវិញមានន័យថាមូណាហ្វិកគាត់ឲ្យយោបល់យ៉ាងម៉េចត្រឡប់ទៅផ្ទះវិញមិនចាំបាច់មកតតល់នឹងសត្រូវទេអត់អាចយកជ្រះគេបានទេវ៉ៃស្តាឌីរូហ្វរីកុមមីនហ៊ុមនប៊ីហើយមានពួកគាត់មកក្រុមសុំអ៊ីសានមីនប៊ីដោយពួកគាត់និយាយថាម៉េចយ៉ាកូលូណអ៊ីនបុយូតណាអូរ៉ាវ៉ាម៉ាហ៊ីយ៉ាប៊ីអូរ៉ាអ៊ីនយូរីឌូណអ៊ីឡាហ្វីរ៉ារ៉ាពួកគាត់និយាយថានៅផ្ទះរបស់ពួកយើងអត់មានអ្នកការពារទេអញ្ចឹងពួកមូណាហ្វិកនៅពេលដែលឈរសវរភូមិតតល់នឹងសត្រូវពួកគាត់សុំអ៊ីសាននប៊ីទៅផ្ទះថាដើម្បីការពារផ្ទះសម្បែងប្រពន្ធកូនរបស់ពួកគាត់ខ្លាចសត្រូវវាយលុកចូលដល់ផ្ទះរបស់គាត់អត់មានណាការពារប្រពន្ធកូនរបស់ពួកគាត់ប៉ុន្តែអល់ប្រាប់ថាម៉េចវ៉ាម៉ាហ៊ីយ៉ាប៊ីអូរ៉ាការពិនមនុស្សច្រោះទេមិនតែបើគាត់គ្មានអ្នកការពារទេពួកគាត់គឺចង់រត់គេចពីសមរភូមិប៉ុណ្ណោះវ៉ឡូឌូខ្លាត់អាឡៃហ៊ីមមីនអកតារីហាធុំមស៊ូអ៊ីលលហ្វីតណាឡាអតូហាវ៉ាម៉ាតលបស៊ូប៊ីហាអ៊ីឡាយាស៊ីរ៉ាអល់ឡោះប្រាប់ថាប្រសិនបើទាហានវាលោកចូលដល់មាឌីណាចូលដល់ផ្ទះរបស់ពួកគេហើយបញ្ជាឲ្យពួកគេចេញអំពីសាសនារបស់អាឡោះសូឡាពួកគេនឹងទទួលយកសំណើរបស់អ្នកកាហ្វៀរហើយពួកគេមិនរងចាំយូរទេមានន័យថាពួកមូណាហ្វិកគឺពួកគាត់ដើម្បីរស់ពួកគាត់ដើម្បីផលប្រយោជន៍របស់ពួកគាត់នឹងចេញពីសាសនារបស់អាឡោះសូឡាដោយមិនរងចាំយូរទេអញ
ន្តែចំពោះអ្នកដែលមានអ៊ីម៉ានចំពោះអាឡោះសូឡាពេលដែលផុតនៅក្នុងស្ថានភាពលំបាកអ៊ីម៉ានរបស់ពួកគាត់គឺកាន់តែកាន់ឡើងគាត់កាន់តែវិលត្រឡប់ទៅរកអាឡោះសុផានសូឡាគាត់ជឿជាក់ច្បាស់ទុនយ៉ាជាកន្លែងសាកល្បងហើយអ្វីដែលអាឡោះសូឡាសន្យាគឺនឹងកាត់ឡើងយ៉ាងពិតប្រាកដទោះជាស្ថានភាពនេះយើងលំបាកប៉ុន្តែនឹងមានរឿងរ៉ាវល្អនៅពីក្រោយការលំបាកនឹងអាឡោះបានជាប្រាប់ពីស្ថានភាពមូណាហ្វិកកាលមុនពេលគាត់ជួបបញ្ហានេះហ្មេចវ៉ាឡាកាដកានូអាហដុលឡាហ៍មីនកបឡាយវលលូនអលអដបាតវកានអាហដុលឡាហ៍មសអូលាពីមុនគាត់បានសន្យានឹងអាឡោះសូឡាថាអត់រត់គេចសមរភូមិទេហើយអាឡោះប្រាប់ថាអ្វីដែលពួកគាត់សន្យាគឺពួកគាត់នឹងត្រូវទទួលខុសត្រូវជាមួយអាឡោះសុផានូតាឡាមានន័យថាមិនអាចនិយាយចោលបានទេពេលដែលពួកគាត់សន្យាហើយមិនអនុវត្តតាមការសន្យាពួកគាត់នឹងត្រូវទទួលខុសត្រូវជាមួយអាឡោះសុផានូតាឡានៅថ្ងៃគីយ៉ាម៉ាត់ចឹងនេះយើងឃើញថានៅក្នុងអាយ៉ាត់ខាងដើមនេះអាឡោះសុឡារំលឹកយើងទី1គឺយើងជាអ្នកឥស្លាមគឺត្រូវឲ្យអតិភិបលើអ្វីដែលនបីជ្រើសរើសជាងហាវ៉ានអ្វសូខ្លួនឯងហើយយើងជាអ្នកឥស្លាមនៅក្នុងទុនយ៉ានេះជាកលលៃសាក់ល្បងយើងចាំបាច់ត្រូវតែមានការអត់ធ្មត់យើងឃើញថានបីហើយនឹងសោះបាត់ហើយនឹងអ្នកឥស្លាមនៅម៉ាឌីណាទាំងមូលប្រឈមនឹងការស្លាប់មានន័យថាពួកគេមកគឺបំបត្តិពួកអ្នកឥស្លាមនៅក្នុងស្ថានភាពតបដល់សន្តិសុខប៉ុន្តែអ្នកដែលមានអ៊ីម៉ានជាមួយអាឡោះសូឡាយ៉ាងម៉េចនៅតែនឹងនៅពួកគាត់នៅតែប្រឈមនឹងស្ថានភាពនោះបានហើយរហូតដល់ពួកគាត់ទទួលបានការជួយពីអាឡោះសូឡាដោយការសន្យាចឹងយើងជាអ្នកឥស្លាមគឺត្រូវមានការអត់ធ្មត់ dunia នេះជាកន្លែងសាកល្បងពីអាឡោះសុបានូតាឡាចឹងយើងត្រូវរឹងមាំអ្នកខ្លះអ៊ីម៉ានរបស់ពួកគាត់គឺតែនៅពេលដែលគាត់សុខសប្បាយទេពេលដែលជួបបញ្ហាគាត់នឹងបង្ហាញមុខមាត់ពិតរបស់គាត់ដូចស្ថានភាពមូណាហ្វិកពេលដែលមានបញ្ហាយ៉ាងម៉េចសូមអ៊ីដានវិណាប៊ីទៅផ្ទះដើម្បីការពារផ្ទះតាមពិតអាឡោះប្រាប់ថាពួកគាត់ចង់គេចចង់គេចពីសមរភូមិនេះជាស្ថានភាពរបស់មូណាហ្វិកទាំងឡាយសូមដូអាពីអាឡោះសូឡាយើងទាំងអស់គ្នាខ្លាយទៅជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដចំពោះអាឡោះសុផានូតាឡាសូមដូអាពីអាឡោះសូឡាយើងខ្លាយទៅជាអ្នកដែលទទួលបានការជួយពីអាឡោះសុបានតាឡាទាំងនៅក្នុងទុននិងអាខិរ៉ាត់ sallallahu ala nabiyyina muhammad wa ala alihi wa sahbihi ajma'in យើងសម្រាប់ទៅសិននឹងចាំសាឡា